អង្គទស្សនិកជនយើងបន្តទៅព័ត៌មានមួយទៀតដែលនៅក្នុងនោះគឺនិយាយអំពីពិធីបើកនៃការធ្វើអធិការកិច្ចទៅលើកិច្ចការនគរបាលហើយសម្រាប់ការធ្វើអធិការកិច្ចនេះគឺមានរយៈពេល4ថ្ងៃដែលគិតចាប់ពីថ្ងៃទី25នៃខែកុម្ភៈនេះរហូតដល់ថ្ងៃទី28នៃខែកុម្ភៈឆ្នាំ2019ចាការធ្វើអធិការកិច្ចនេះគឺនៅនាយកដ្ឋាននគរបាលការពារព្រំដែនទឹកទស្សនិកជនហើយយើងឃើញថានាយកដ្ឋាននគរបាលការពារព្រំដែនទឹកគឺបានរៀបចំពិធីបើកអធិការកិច្ចលើកិច្ចការនគរបាលគឺក្រមអធិបតីភាពរបស់ឯកឧត្តមសេនីយ៍ឯកតេងសួនដែលជាតំណាងរបស់ឯកឧត្តមនាយឧត្តមសេនីយ៍សន្តិបណ្ឌិតនេតសាវឿនអគ្គស្នងការនគរបាលជាតិនិងឯកឧត្តមសេនីយ៍ឯកសំបូដែលជាអគ្គទីការងនៃអគ្គទីការដ្ឋានក្រសួងមហាផ្ទៃនៅឯសាលប្រជុំនាយកដ្ឋាននគរបាលការពារព្រំដែនទឹកកាលពីថ្ងៃទី25ខែកុម្ភៈឆ្នាំ2019នេះហើយជាកិច្ចចាប់ផ្ដើមនោះឃើញថាមានការលើកឡើងរបស់ឯកឧត្តមសេនីយ៍ឯកទូចពលៈដែលជាប្រធាននាយកដ្ឋាននគរបាលការពារព្រំដែនទឹកដែលក្នុងនោះគឺបានលើកឡើងអំពីអ្វីដែលខាងនាយកដ្ឋានការពារនាយកដ្ឋាននគរបាលការពារព្រំដែនទឹកបានធ្វើនៅពេលកន្លងមកជាក់ស្ដែងគឺពាក់ព័ន្ធទៅនឹងការបំពេញនូវទូនីតិភារកិច្ចការការពារបូរណភាពអធិបតេយ្យភាពព្រំដែនសមុទ្រនៃព្រះរាជាណាចក្រកម្ពុជានិងការរក្សាបាននូវសន្តិសុខសុវត្ថិភាពសម្រាប់ធ្នាប់ជូនប្រជាពលរដ្ឋដែលរស់នៅប្រដែលហើយនឹងប្រកបមុខរបរលើផ្ទៃសមុទ្រនឹងការពារភ្ញៀវជាតិនិងអន្តរជាតិដែលមកកំសាន្តតាមឆ្នេរនិងលើកោះឲ្យបានប្រសើរផងដែរចា៎ហើយបន្តមកទៀតឯកឧត្តមសេនីយ៍ឯកតេងសួនក៏បានមានប្រសាសន៍ណែនាំទៅដល់ថ្នាក់ដឹកនាំនៃនាយកដ្ឋានការិយាល័យជំនាញនៃអង្គភាពនិងវរៈស្នេហ៍តូចចំណោះនាយកដ្ឋាននគរបាលព្រំការពារព្រំដែនទឹកឲ្យធ្វើការសហការជាមួយនឹងក្រុមអធិការកិច្ចឲ្យបានល្អដើម្បីឲ្យការធ្វើអធិការកិច្ចនេះទទួលបានជោគជ័យតើក៏មានការលើកឡើងនៅចំណុចមួយចំនួនផងដែរដែលឯកឧត្តមសេនីយ៍ឯកសំបូដែលជាអគ្គាធិការងនៃអគ្គាធិការដ្ឋានក្រសួងមហាផ្ទៃបានប្រកាសបើកអធិការកិច្ចលើកិច្ចការនគរបាលក្នុងគោលបំណងដើម្បីអង្កេតស្រាវជ្រាវពីស្ថានភាពនិងបញ្ហាប្រឈមសម្ដៅកំណត់ឲ្យបាននៅចំណុចខ្លាំងនិងចំណុចខ្សោយក្នុងការបំពេញភារកិច្ចរបស់អង្គភាពថ្នាក់កណ្ដាលដើម្បីលើកនៅអនុសាសន៍នានាសម្រាប់ជាមូលដ្ឋាននៅក្នុងការកែលម្អហើយនឹងការលើកកម្ពស់នៅប្រតិបត្តិការលើទូនីតិភារកិច្ចឲ្យកាន់តែមានប្រសិទ្ធភាពដើម្បីរួមចំណែកនៅការផ្ដល់ទំនុកចិត្តពីវិជាពរដ្ឋលើការដឹកនាំរបស់រាជរដ្ឋាភិបាលចា៎ក្នុងនោះក៏មានការកត់សម្គាល់នៅចំណុចដែលត្រូវពិនិត្យមើលផងដែរដែលទី1គឺពាក់ព័ន្ធជាមួយនឹងការចាត់តាំងគោលនយោបាយច្បាប់និងលិខិតបទដ្ឋាននានាទី2គឺការអនុវត្តទូនីតិភារកិច្ចរចនាសម្ព័ន្ធរបៀបរបបការងារហើយទី3គឺការគ្រប់គ្រងមន្ត្រីក្រមអាវាតនិងទី4ចុងក្រោយនោះគឺការគ្រប់គ្រងការចរាចរលិខិតនិងឯកសារផ្សេងៗចា៎